ម្នាក់ម្នាក់រវល់ពាក្យថា businessman ហ្នឹងមកពាក្យ busy man អញ្ចឹងបើសិនជាមិនរវល់គេមិនហៅថាជាអ្នកអាជីវកម្មទេយើងដើរចូលទៅក្នុងពិភពហ្នឹងយើងត្រូវទទួលនៅអភិបរវល់ហ្នឹងហើយត្រឡប់មកវិញសួរថាតើយើងច្រាមពេលវេលាយើងមិនប្រើពេលវេលាយើងមិនហ្នឹងឲ្យមានប្រសិទ្ធភាពសម័យថ្មីឥឡូវយើងមានតិចណូឡូជីយើងជួយយើងមានអាប់យើងមាន calendar ជួយ alert យើងមាន note អីចឹងជួយ schedule របស់យើងខ្ញុំរៀបចំជា listថា list ការងារប្រចាំថ្ងៃរបស់យើងថាមួយថ្ងៃមួយថ្ងៃយើងត្រូវធ្វើអីខ្លះហើយការងារណាដែលជា priority ហើយជាអាទិភាពរបស់យើងយើងត្រូវធ្វើការងារនឹងមុនព្រោះការងារច្រើនហើយ business យើងមួយថ្ងៃមួយថ្ងៃការងារវាតែតែមកអញ្ចឹងព្យាយាមទៅធ្វើការឲ្យអស់លទ្ធភាពថាត្រូវធ្វើអីខ្លះទីមួយយើងត្រូវ set to do list ហ្នឹងមុនចូលគេយើងត្រូវដឹងស្អែកឡើងយើងត្រូវធ្វើអីហើយត្រូវធ្វើអីមុនអញ្ចឹងយូរយូរទៅវា automatic ក្នុងខួរក្បាលយើងវាជាគេហៅថា app មួយនៅក្នុងខួរក្បាលបើកភ្នែកឡើងយើងនឹងធ្វើការងារអីបាត់រួចហើយទី2ទៀតយើងត្រូវ set a deadline ថាការងារហ្នឹងយើងមិនអាចធ្វើរាល់ថ្ងៃអាការងារខ្លះថ្ងៃណាយើងត្រូវបញ្ចប់វាបានជាសាច់ការអញ្ចឹងណា make we happen យើងត្រូវមាន commitment set timingជាញឹមប្រើពេលវេលាយើងឲ្យមានប្រសិទ្ធភាពការងារពិតជាមានច្រើនប៉ុន្តែយើងមិនមែនធ្វើទូរែកតែឯងទេនិយាយថាក្រុមហ៊ុនមិនមែនតែបកគោលតែឯងធ្វើបានទេអញ្ចឹងយើងត្រូវចេះ delegate បែងចែកការងារចែកម្លែកការងារឲ្យគេធ្វើខ្លះទៅការងារខ្លះថាយើងអត់មានលទ្ធភាពធ្វើទេយើងអាចជួល expert ពីខាងក្រៅមកគេធ្វើទៅយើងយកពេលវេលាយើងទៅធ្វើការងារផ្សេងចាអញ្ចឹងការបែងចែកពេលវេលាការងារទៅឲ្យក្រុមផ្សេងជួយធ្វើក៏ជាការគេថា time management មួយល្អដើម្បីធ្វើការងារឲ្យមានប្រសិទ្ធភាពដែរខ្ញុំចូលចិត្តប្រើពេលវេលាទំនេររបស់យើងតែជាមានប្រយោជន៍ឧទាហរណ៍ថាយើងជីឡានតាមផ្លូវយើងស្ទះចរាចរណ៍យើងកន្លះម៉ោងម៉ោងអញ្ចឹងកំឡុងពេលហ្នឹងយើងអាចធ្វើអីបានយើង check list របស់យើងអាណាអត់ទាន់ធ្វើអាណាអត់ទាន់ឆ្លើយទៅគេហ្នឹងយើងចាច់ធ្វើការបដាបដាបាននិយាយទៅមួយថ្ងៃ24ម៉ោងហ្នឹងយើងច្រាមវាយើងមាន to do list deadline យើងបែងចែកការងារយើង promising ហើយក៏ complete បែងចែកការងារមួយទៀតសម្រាប់ខ្លួនឯងហ្នឹងពេលវេលា personal ខ្លួនឯងក៏ដូចជាក្រុមគ្រួសារហ្នឹងដែរជាពិសេសយើងថែរក្សាសុខភាពខ្លួនឯងក៏ដូចជាពេលវេលា entertain ដើម្បីអារម្មណ៍យើងល្អដើម្បីឲ្យយើងធ្វើការទៅមានសុខភាពក្នុងការងារជាច្រើន the spokesman ជាច្រើនយើងទៅរៀបចំផែនការហ្នឹងគឺវាជួយឲ្យយើងឆ្លាស់នៅក្នុងខួរថាចាប់ផ្ដើមធ្វើអីមុន deadline ត្រូវកំណត់ទិសដៅយ៉ាងម៉េចវាតម្លៃទៅថាពេលវេលាយើងចាយហ្នឹងសមស្របអត់ចាយត្រូវកន្លែងអត់កុំចំណាយពេលវេលាខ្ជះខ្ជាយទៅលើការងារឥតប្រយោជន៍ឧទាហរណ៍ការងារមួយចំនួនបុគ្គលិកយើងអាចធ្វើបានតែយើងចំណាយពេលច្រើនទៅ involve ជាមួយគាត់ច្រើនយើងភ្លេចការងាររបស់យើងអញ្ចឹងការងារខ្លះតែមកគាត់ធ្វើយើង delegate ឲ្យគាត់ធ្វើតែយើងគ្រាន់ណា monitor លើមិនតិចហើយអញ្ចឹងយើងដក clear ដើម្បីធ្វើការងារយើងក៏បានច្រើនអញ្ចឹងវាមានរឿងក្រៅជាច្រើនតាក់ទងនឹង time management ហ្នឹងដែរធ្វើមកឲ្យមានសុខភាព